ដែលសូមអរគុណមើលក្នុងគម្ពីរយូហានជំពូក4ខ46ដល់ខ54ប៉ុន្តែខ្ញុំអានតែខ46មួយខទេហើយខ្ញុំនឹងអធិប្បាយបន្តនៅក្នុងខទាំងអស់នោះរួចមកទ្រង់យាងមកដល់ភូមិកាណាក្នុងស្រុកកាលីលេម្ដងទៀតគឺនៅភូមិនោះហើយដែលទ្រង់ធ្វើទឹកឲ្យប្រែទៅជាស្រាទៅពេញបាយជូរនោះមាននាមម្នាក់មានកូនឈ្មោះនៅឯកាលពីណាបងប្អូនហើយកូនគាត់ជាស្លាប់មកជួបព្រះអង្គមកយាងព្រះអង្គឲ្យព្រះម្ចាស់មានបន្ទូលដូច្នោះតើគាត់មានអារម្មណ៍ដូចម្ដេចនៅពេលដែលព្រះម្ចាស់បានមានវាបន្ទូលថាបើអ្នករាល់គ្នាមិនឃើញទីសង្គលនឹងការអាចារ្យនោះមិនព្រមជឿទេអ្នកមើលនេះមិនទាន់យល់ទេក៏បានសួរសូមព្រះម្ចាស់សូមព្រះម្ចាស់យាងចុះទៅជាមួយខ្ញុំជាប្រញាប់ក្រែងកូនខ្ញុំស្លាប់គាត់ជឿថាបើព្រះយេស៊ូវគ្រីស្ទបានទៅជាមួយនឹងគាត់នោះកូនគាត់មិនត្រូវស្លាប់ទេព្រះអង្គម្ចាស់នឹងប្រោះកូនគាត់ប៉ុន្តែព្រះយេស៊ូវបាននិយាយទៅគាត់ដូចម្ដេចអញ្ជើញទៅចុះកូនលោកនឹងរស់នៅទេអរគុណអរគុណជួយការបងប្អូនយើងក៏មានកំណត់ដូចជាអ្នកមើលម្នាក់នេះដែរដែលយើងជឿថាបើព្រះយេស៊ូវបានទៅជាមួយនឹងគាត់នោះគាត់ក៏នឹងបានជាប៉ុន្តែព្រះយេស៊ូវចង់បង្ហាញទៅក្នុងកន្លែងនេះរឿងជាមិនមែនដោយព្រោះព្រះយេស៊ូវបានទៅដល់ទីនោះទេដោយព្រោះអ្វីដោយព្រោះជំនឿជំនឿដែលអ្នកមានទៅលើចំពោះព្រះអង្គព្រះយេស៊ូវមិនបានទៅទេប៉ុន្តែព្រះយេស៊ូវមានបន្ទូលថាកូនលោកនឹងរស់នៅទេព្រះបន្ទូលបានប្រាប់បន្តទៀតថាលោកក៏ជឿព្រះបន្ទូលនៃព្រះយេស៊ូវជឿពាក្យដែលព្រះយេស៊ូវបានមានបន្ទូលទៅប្រាប់លោកលេខតបាហើយនៅពេលគាត់ជឿតាមព្រះបន្ទូលគាត់ក៏ធ្វើដំណើរត្រឡប់ទៅផ្ទះវិញព្រះយេស៊ូវបានទៅជាមួយនឹងគាត់ទេគាត់ធ្វើដំណើរត្រឡប់ទៅផ្ទះវិញពេលនោះក៏ពួកបាវរបស់គាត់បានធ្វើដំណើរមកជួបជាមួយនឹងគាត់ក៏ជម្រាបថាកូនលោកជាហើយប្រាប់ដល់អ្នកមើលនោះថាកូនលោកជាហើយអ្នកមើលនោះក៏មានការចាប់អារម្មណ៍ក៏បានសួរទៅវិញជាគ្រាន់បាវពីពេលណាសួរទៅបាវដែលបាននាំនឹងមកប្រាប់នោះបាវនោះក៏ឆ្លើយថាពីម៉ោង1ម្សិលមិញនេះមើលនោះក៏បានគិតនៅក្នុងគំនិតថាម៉ោង1ម្សិលមិញគឺជាពេលវេលាដែលព្រះយេស៊ូវទ្រង់មានបន្ទូលជាមួយនឹងគាត់ថាកូនគាត់នៅរស់ទេបងប្អូនហើយអរគុណដល់ព្រះអង្គដូច្នេះជំនឿយើងធ្វើយ៉ាងដូចនេះឲ្យព្រះបានឆ្លើយមកជើងនៅពេលដែលព្រះឆ្លើយមកយើងយើងនឹងមានជ័យជំនះនៅពេលដែលយើងទូលរបស់សូមចំពោះព្រះអង្គនេះហើយជាសេចក្តីមួយបំរឹងដល់បងប្អូនឲ្យយល់ពីជំនឿរបស់បងប្អូនមានមិនមែនធម្មតាទេជំនឿនេះគឺខ្ពស់ណាស់ហើយមានតម្លៃណាស់នៅពេលដែលយើងយល់ពីអំណាចព្រះជាស្ដាព្រះដែលទ្រង់មានទៅតាមជំនឿដែលយើងមានចំពោះព្រះអង្គបងប្អូនត្រូវមាននូវនឹងរក្សាសេចក្តីជំនឿនេះឲ្យបានរឹងប៉ឹងដូច្នេះយើងឃើញថាអំណាចព្រះជាស្ដាព្រះទោះបីព្រះម្ចាស់មិនបានទៅជាមួយ
តែអំណាចព្រះជាស្ដេចព្រះប្រោះអង្គនោះបានរស់ឡើងវិញមែនមិនត្រូវស្លាប់បានរស់លោកនោះក៏ជឿដោយសារព្រះបន្ទូលព្រះបងប្អូនហើយដូច្នេះយើងរៀននៅថ្ងៃនេះជាមួយនឹងគ្នាដើម្បីយើងបានយល់ពីស្ដីអាកម្មតតទៅទៀតនៅពេលដែលអ្នកមើលនោះបានជឿអ្នកផ្ទះនៅក្នុងផ្ទះនោះទាំងអស់ក៏ជឿព្រះទាំងអស់គ្នាប៉ុន្តែអ្នកដែលជឿព្រះនោះមិនមែនដូចអ្នកមើលដែលជឿព្រះទាំងទេអ្នកជឿព្រះនោះដោយសារឃើញកូននោះបានរួចផុតពីសេចក្តីស្លាប់ជឿដោយឃើញទីសង្គមនឹងការអស្ចារ្យតែអ្នកមើលនេះក៏ជឿឃើញទីសង្គមនឹងការអស្ចារ្យប៉ុន្តែគាត់ជឿព្រះបន្ទូលព្រះមុនពេលដែលគាត់បានឃើញទីសង្គមនឹងការអស្ចារ្យដែលកើតឡើងសម្រាប់ជីវិតរបស់ផងគាត់ដូចជាបងប្អូនឃើញមានការខុសផ្លាយគ្នាទេពីជំនឿដែលជឿព្រះម្នាក់ជឿដល់ពេលដែលឃើញទីសង្គមនឹងការអស្ចារ្យមួយទៀតជឿមិនទាន់ឃើញទីសង្គមនឹងការអស្ចារ្យដែលកើតឡើងទេគឺជឿតាមព្រះបន្ទូលព្រះជឿថាព្រះបន្ទូលព្រះនឹងសម្រេចការតែពេលការរកឡើងដូចម្ដេចកាន់តែអរថែមទៀតកាន់តែមានកម្លាំងនៅក្នុងសេចក្ដីជំនឿពីព្រោះការនោះបានចំណេះតាមប្រាតីព្រះជាអំណាចព្រះជាស្ដេចព្រះបងប្អូនសប្បាយទាំងអស់គ្នាអ្នកមើលនោះក៏សប្បាយអ្នកនៅក្នុងទៀតក៏សប្បាយទាំងអស់គ្នាកូនក៏ត្រូវបានទទួលការប្រោះលោកដល់ព្រោះជំនឿជំនឿរួចទៅរកព្រះយេស៊ូវបងប្អូនណាបងប្អូនទាំងអស់គ្នាកំឡុងចិត្តនៅថ្ងៃនេះឬអ្វីដែលធំដែលយើងដោះស្រាយមិនចេញទួលច្រកអស់សង្ឃឹមបងប្អូនកុំអត់ភ្លេចព្រះរត់ទៅរកព្រះអង្គមុនពេលដែលការកើតឡើងបបាក់ពួននៅក្នុងដំណើរជីវិតកុំរងចាំដល់ពេលចុងក្រោយបងអស់កែលុបហួសពេលអរគុណព្រះហើយដែលគាត់ទៅរកព្រះយេស៊ូវឃើញមករកមិនឃើញគាត់មិនថាពេលបងប្អូនហើយជីវិតយើងដូចគ្នាត្រូវរកព្រះកុំបណ្ដោយចាំដល់ពេលដែលយើងដោះស្រាយមិនចេញបានទៅរកព្រះអង្គក្រែងរបស់ពេលយើងរកពីមុនហើយយើងមានទីអាងមានទីសង្ឃឹមយើងដឹងជាក់ពិតប្រាកដថាព្រះទ្រង់នឹងឆ្លើយព្រះទ្រង់នឹងប្រាប់ព្រះទ្រង់នឹងធ្វើការអស្ចារ្យសម្រាប់ជីវិតតែយើងជឿចំពោះព្រះអង្គសេចក្ដីជំនឿនេះបង្រៀនដល់បងប្អូនទាំងអស់គ្នាមានការឆ្លងកាត់យើងបានដឹងពីការនេះហើយយើងក៏មានការពិសោធន៍គ្រប់គ្នាបង្ហាញពីអំណាចព្រះជេស្តានៃព្រះពីការប្រោះលោះដល់មនុស្សនិងលក្ខណៈអ្នកដែលជឿព្រះអ្នកដែលជឿព្រះគឺរកព្រះជាទី1ជឿតាមព្រះបន្ទូលរបស់ផងព្រះម្ចាស់ដូច្នេះបងប្អូនត្រូវប្រាប់ចិត្តប្រាប់គំនិតចិត្តជឿព្រះបន្ទូលឮព្រះបន្ទូលហើយកុំអោយឈឺចិត្តជឿព្រះបន្ទូលព្រះតែយើងបានឮព្រះបន្ទូលរបស់ផងព្រះម្ចាស់នោះទើបជីវិតយើងបានផ្លាស់ប្រែកុំអោយទូចិត្តកុំអោយឈឺចិត្តគឺអោយចិត្តយើងបានធូរស្បើយដោយសារព្រះបន្ទូលនៃព្រះព្រះបន្ទូលរំលឹកដាស់តឿនកែតម្រង់ហើយព្រៀបប្រដៅជីវិតរបស់ផងយើងសំណួរនឹងសួរដល់យើងទាំងអស់គ្នានៅថ្ងៃនេះថាតើអ្នកដែលជឿព្រះត្រូវមានសន្តានយ៉ាងណាដែលមានទំនាក់ទំនងជាមួយនឹងព្រះអង្គម្ចាស់ដើម្បីឲ្យគេឃើញភាពខុសគ្នាពីអ្នកដែលមិនជឿតើយើងត្រូវមានសន្តានលក្ខណៈដូចម្ដេចដើម្បីឲ្យវាខុសពីអ្នកដែលមិនជឿដូច្នេះអ្នកដែលជឿព្រះគឺពិតប្រាកដណាស់អ្នកដែលពិតប្រាកដជាមួយនឹងព្រះម្ចាស់គឺត្រូវតែផ្លាស់ប្រែជីវិតចាស់បើយើងជឿព្រះអត់ផ្លាស់ប្រែជីវិតចាស់ទេ
ជំនឿនោះមិនទាន់ពិតប្រកបជាមួយនឹងព្រះអង្គទេបងប្អូនពិតគឺបងប្អូននឹងប្រែលះបង់តាមគំនិតខ្លួនឯងបងប្អូនលះបង់គំនិតខ្លួនឯងចេញអត់តាមគំនិតខ្លួនឯងទៀតដូចពីមុនឡើយគឺរៀនធ្វើតាមព្រះបន្ទូលគឺសរសើរដំណើរព្រះនៅក្នុងជីវិតបងប្អូនរៀនតាមព្រះបន្ទូលរាល់ថ្ងៃបងប្អូនមើលព្រះបន្ទូលបងប្អូនរៀនធ្វើតាមបងប្អូនឃើញព្រះបន្ទូលព្រះបងប្អូនចាប់អារម្មណ៍បងប្អូនយកព្រះបន្ទូលព្រះមកកែច្នៃនៅក្នុងជីវិតគឺជីវិតចាស់របស់យើងត្រូវតែលះបង់ចោលនោះហើយជាសេចក្តីចម្រើននៅក្នុងសេចក្តីជំនឿគឺមានព្រះវិញ្ញាណព្រះបានរំលឹកដាក់តឿនយើងរំលឹកបំភ្លឺយើងជានិច្ចជាជីវិតថ្មីតាមព្រះបន្ទូលដោយលះបង់ឈប់ធ្វើតាមចំណូលចិត្តពីមុនការអ្វីបងប្អូនចូលចិត្តពីមុនដែលផ្ទុយដែលជាទំនាស់ជាមួយនឹងក្រឹត្យវិន័យរបស់ព្រះគឺបងប្អូនលះបង់ចោលបងប្អូនអាចប្រឆាំងជាមួយនឹងក្រឹត្យវិន័យព្រះទេបងប្អូននឹងលះចេញបងប្អូននឹងរៀនជំរុញបងប្អូននឹងរៀនធ្វើតាមព្រះបន្ទូលព្រះគឺរស់តាមរបៀបកូនព្រះដែលជារាជរបស់ព្រះតាមរាជណាចក្រនៃនគរឋានសួគ៌របស់ព្រះអង្គដែលព្រះម្ចាស់សព្វហេតុឲ្យយើងរស់នៅក្នុងលក្ខណៈដែលសំរុំគួរក៏បីនៅក្នុងប្រណេតនៃព្រះជាសភាពមួយដ៏ល្អពិសេសនៅក្នុងប្រណេតរបស់ផងព្រះអង្គគឺមិនគ្រាន់តែនិយាយប៉ុណ្ណោះទេប្រុងប្រយ័ត្នយកចិត្តទុកដាក់ដោយអនុវត្តតាមផ្នែកប្រលឹងវិញ្ញាណបងប្អូនអត់និយាយតែមាត់ទេអត់និយាយថាតាមគេតាមណាទេបងប្អូនឈប់និយាយពាក្យនោះហើយគឺខ្ញុំជឿព្រះពិតប្រាកដខ្ញុំនឹងជឿច្បាស់ចំពោះព្រះបន្ទូលរបស់ផងព្រះអង្គគឺខ្ញុំមានព្រះមួយអង្គដែលចាំជួយដោះស្រាយក្នុងជីវិតរបស់ផងខ្ញុំខ្ញុំអត់តាមអ្នកដទៃទៀតទេគឺបងប្អូនតាមប្រលឹងវិញ្ញាណផ្នែកសេចក្តីអាកំបាំងនៃព្រះវិញ្ញាណព្រះដែលបើសម្ដែងតាមព្រះបន្ទូលដែលព្រះបន្ទូលបានបញ្ញុលបង្រៀនឲ្យយើងយល់ពីសេចក្តីអាកំបាំងនៃជីវិតគឺយកតាមផ្នែករូបសាច់យើងទៀតទេគឺយើងពឹងផ្អែកទៅលើផ្នែកប្រលឹងវិញ្ញាណដែលព្រះបានបើសម្ដែងត្រូវចាំថាព្រះយាងមកជួយដោះមនុស្សឲ្យមានសេរីភាពបងប្អូនត្រូវដឹងថាយើងកើតមកក្នុងលោកីយ៍នេះយើងជាប់នៅក្នុងបន្ទុកអំណាចមេនៃសេចក្តីគណិតព្រះទ្រង់យាងមកដោះយើងមានសេរីភាពព្រោះមនុស្សបានប្រើអំណាចខុសដែលព្រះបានប្រទានឲ្យចូលទៅដល់ភាពណាបងប្អូនចាំទេនៅក្នុងកាពិលោកកបាខ1ជំពូក1សំតុកជំពូក1ខ28ប្រងមានបន្ទូថាប្រងបានប្រទានពរអូខេបានចំណានឡើងអូខេបង្កើតកូនហើយបានចម្រើនឡើងពេះពេញនៅលើផែនដីអូខេមានអំណាចបង្ក្រាបផែនដីមានអំណាចលើត្រីសមុទ្រសត្វហើយលកានឹងជីវិតផលទាំងឡាយដែលកំរើនៅលើលោកនេះផងប្រាប់ឲ្យមានអំណាចឲ្យយើងបង្ក្រាបលោកីប៉ុន្តែនៅក្នុងពេលដែលយើងមើលការរស់នៅរបស់មនុស្សអត់មានបង្ក្រាបផែនដីទេ
បែរទៅជាត្រួតត្រាជីកជន់លើមនុស្សវិញយកអំណាចដែលខ្លួនមានទៅជីកជន់លើមនុស្សវិញតែកន្លែងណាដែលបង្ហាញយើងឃើញពីការជីកជន់ដែលប្រើអំណាចព្រះខុសបងប្អូនយើងមើលជនជាតិអ៊ីស្រាអែលជារាជរបស់ផងព្រះអង្គតែធ្វើខ្ញុំវិញជាតែប្រទេសអេស៊ីបតាមមានការលំបាកយ៉ាងណាដែលពួកនោះប្រើអំណាចជីកជន់ឲ្យប្រជាជនអ៊ីស្រាអែលខ្លាចជាខ្ញុំកញ្ញាធ្វើការបំរើដល់ប្រទេសអេស៊ីបទាំងមូលជឿចាំទេបងប្អូនព្រះអង្គអត់ចង់ឲ្យមនុស្សធ្វើចឹងទេអរគុណចេះជួយគ្នាលើកតម្កើងនាមរបស់ផងប្រាំម្ចាស់អរសេចក្តីស្រឡាញ់ការរកអានតេតូនគ្នាដោយសេចក្តីមេត្រីមានសភាពដូចជាបងប្អូនដែលយើងរស់នៅក្នុងអំណាចព្រះរាជាស្ដាររបស់ផងប្រាំនេះជាគំរូឲ្យបងប្អូនចាប់អារម្មណ៍ពីជនជាតិអ៊ីស្រាអែលដែលចេញពីខ្ញុំជាអេស៊ីបដោយសារអីបានគេចេញរួចមិនមែនដោយសារស្អិតប៉ារ៉ុនលេងឲ្យចេញទេគឺដោយសារអំណាចនៃអ្នកជឿព្រះបានអធិដ្ឋានរកព្រះអង្គម្ចាស់ព្រះម្ចាស់ឆ្លើយនៅចម្លើយដែលទូលអង្វរដល់ព្រះអង្គមានមនុស្សមួយក្រុមមួយចំនួនដែលបានអង្វរព្រះរាល់ថ្ងៃសូមឲ្យព្រះម្ចាស់បានជួយដោះលែងរួចផុតពីខ្ញុំវិញជាតិមានអ្នកជឿអធិដ្ឋានមកបងប្អូនរួមជាមួយនឹងជីវិតខ្ញុំដែលខ្ញុំជឿព្រះមានអ្នកគេជឿអតិថានដោយដល់ជីវិតរបស់បងខ្ញុំបានខ្ញុំជឿចំពោះព្រះកូនរបស់បងប្អូនប្តីរបស់បងប្អូនឬក៏អ្នកជិតខាងបងប្អូនមានអ្នកអតិថានឲ្យបានជាដីយើងបានទទួលជឿចំពោះព្រះអំណាចព្រះជាស្ដាប់ព្រះមានដល់អ្នកជឿទទួលសូមអង្វរដល់ព្រះមកដែលយើងបានរួចបងប្អូនណាបាជាជនអ៊ីស្រាអែលបានរួចពីខ្ញុំកញ្ជាគឺមានអ្នកដែលជឿព្រះនោះអតិថានសូមសេចក្តីមេត្តាពីព្រះអង្គយូរណាស់បងប្អូនហើយជា400ឆ្នាំមកហើយច្រើនមកណោណាស់មែនទេគួរអស់សង្ឃឹមប៉ុន្តែព្រះមិនឲ្យអស់សង្ឃឹមឡើយព្រះម្ចាស់ជួយឲ្យបានរួចដោះចេញពីខ្ញុំកញ្ជាអេស៊ីបមកដោយព្រោះសេចក្តីជំនឿដែលមានអ្នកជឿអង្វរដល់ចំពោះព្រះម្ចាស់ដូច្នេះការគ្រប់គ្រងអំណាចព្រះជាស្ដាព្រះមិនដូចជាការគ្រប់គ្រងនៃមនុស្សដែលគ្មានព្រះនៅលើលោកនេះគឺខុសគ្នាគឺអ្នកដែលមានព្រះគ្រប់គ្រងគឺយើងជួយស្អាងលើកតម្កើងគ្នាមិនឲ្យអ្នកណាខ្លាចជាខ្ញុំវិជាអ្នកណានោះទេគឺយើងលើកឲ្យមនុស្សមានសិទ្ធិដូចគ្នាក្នុងការដែលយើងជឿហើយយើងបម្រើចំពោះព្រះម្ចាស់ជាទូអង្គព្រះបងប្អូនមើលចុះអ្នកដែលជឿព្រះគឺយើងអត់មានប្រលិចអ្នកណាទេគឺយើងតែជាជួយលើកគ្នាឡើងនោះជាអំណាចដែលត្រឹមត្រូវក្នុងការដែលយើងយល់ក្នុងសេចក្តីជំនឿរៀងជឿចំពោះព្រះយើងស្អាងគ្នាយើងលើកគ្នាឡើងដែលព្រះម្ចាស់ទ្រង់សព្វការតែមិនត្រឹមតែអំណាចនៃមនុស្សលោកប៉ុណ្ណោះទេគឺព្រះម្ចាស់ជួយដោះលែងយើងឲ្យរួចពីអំណាចនៃមេសេចក្តីងងឹតដែលធ្វើឲ្យយើងធ្លាក់ទៅក្នុងសេចក្តីឆោតបោកហើយធ្វើយើងវង្វេងផ្លាច់ចេញពីព្រះអង្គដូច្នេះអំណាចនៃសេចក្តីងងឹតអំណាចរបស់មនុស្សហើយនិងអំណាចខ្លួនរបស់យើងត្រូវដោះចេញដោយសារអំណាចព្រះជាស្ដាព្រះអំណាចព្រះវិញ្ញាណបរិសុទ្ធនិងព្រះបន្ទូលព្រះដោះយើងឲ្យមានសេរីភាពឡើងវិញមែនទេបងប្អូនណាពីដើមយើងជាប់ទាំងអស់គ្នានៅក្នុងអន្តិទាំង3នេះប៉ុន្តែឥឡូវយើងបានរួចបងប្អូនមានសេរីភាពបងប្អូនឃើញពលិព្រះបងប្អូនមានសេចក្តីអំណរបងប្អូនមានសុបាយដោយព្រោះមានព្រះមួយអង្គដែលព្រះម្ចាស់ចាំជួយនៅក្នុងជំនឿ
ដែលបងប្អូនមាននៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះបងប្អូនហើយយើងជួបអន្តៈខ្លួនយើងធ្ងន់ជាជាងអាស្ដីមួយទៀតដែលយើងពិបាកនឹងដោះពីព្រោះអាស្ដីមួយនោះធ្វើឲ្យយើងប៉ោងតាំងពីកំណើតមកគ្រប់គ្នាគឺយើងប៉ោងចិត្តរបស់បងប្អូនចឹងហើយនៅពេលដែលព្រះយាងមកប្រាំចាស់ដោះឲ្យយើងរួចពីអន្តៈខ្លួនយើងជាមុនដំបូងពេលបងប្អូនរួចអន្តៈហើយបងចាស់ដោះយើងរួចពីអន្តៈនៃមេសេចក្តីកំណាញ់រួចហើយពីអំណាចលោកីដែលវាគៀបសង្កត់ជាមួយយើងអ្វីដែលយើងឃើញនឹងភ្នែកអ្វីដែលរូបសាច់យើងចាប់បានដែលវាអូសទាញយើងដាច់ពីអំណាចវិជ្ជាររបស់ផងប្រាំចាស់ប្រាំចាស់នឹងជួយយើងនៅពេលដែលយើងស្រែករោគងារប្រាំចាស់ដោយជំនឿជំនឿមិនមែនជាជំនឿកោជាទឹករលោកទេគឺជាជំនឿដែលពិតប្រាកដត្រឹមត្រូវជាមួយនឹងព្រះអង្គជំនឿដែលយើងស៊ូស្លាប់រស់ជាមួយនឹងព្រះអង្គទោះបីជាព្រះអង្គមិនឆ្លើយក៏ខ្ញុំនៅតែស៊ូដល់ព្រះអង្គបងប្អូនហើយបងប្អូនកំឡាចិត្តយើងដល់កម្រិតនោះដែលធ្វើយើងមានចិត្តជំនះសម្រាប់កូនដៃប្រពន្ធអ្នកចិត្តខាងមិត្តភ័ក្តិនៅជាមួយគ្នាបងប្អូនសូមរហូតរហូតដល់បានចម្លើយពីព្រះអង្គពីព្រោះប្រពៃដែលព្រះអង្គម្ចាស់ឆ្លើយគឺដើម្បីកុំឲ្យយើងមានការខកបំណងខកចិត្តជាការយើងចង់បានលឿនពេកក៏ខកចិត្តដូច្នេះព្រះអង្គម្ចាស់មានពេលដ៏ល្អត្រឹមត្រូវដើម្បីកុំឲ្យយើងវាខកចិត្តព្រះអង្គចង់បំពេញឲ្យយើងបានអំណររហូតនៅពេលដែលព្រះអង្គម្ចាស់សម្រេចនូវសំណូមដែលយើងមានចំពោះព្រះអង្គម្ចាស់ដែលយើងជឿចំពោះព្រះដូច្នេះហើយបានជាយើងយល់ច្បាស់ពីជំនឿជឿលើព្រះយេស៊ូវគ្រីស្ទគឺព្រះម្ចាស់ជួយយើងឲ្យរួចពីអំណាចអាក្រក់គ្រប់យ៉ាងព្រះជួយយើងរួចពីអំណាចអាក្រក់គ្រប់យ៉ាងដែលមាននៅក្នុងចិត្តរបស់ផងយើងអ្វីដែលអាក្រក់គឺព្រះម្ចាស់ទ្រង់នឹងកាត់បាច់ដោយសារព្រះបន្ទូលព្រះបន្ទូលនឹងកាត់បាច់គ្រប់ទាំងអំណាចអាក្រក់ព្រោះព្រះបន្ទូលនេះមុតចេញដើមដែលមានមុខពីរមុតណាស់តែពេលបងប្អូនយល់អនុវត្តព្រះបន្ទូលព្រះគឺកាច់តែគឺដាច់តែម្ដងបងប្អូនលែងអាឡោះអាឡៃបើបងប្អូននៅអាឡោះអាឡៃព្រះបន្ទូលកាច់មិនត្រូវតែទេបងប្អូនអត់ចេះប្រើដាវទេដាវនោះបងប្អូនប្រើខុសរបៀបហើយបានជីវ័តដាច់កាត់ទៅនៅនឹងព្រះបន្ទូលព្រះតែកាត់ហើយគឺដាច់ចឹងមកគឺអត់មាននៅសេវាសានទេគឺថាបងប្អូនថាឈប់គឺបងប្អូនប្រកាសជាឈប់ធ្វើការអ្វីដែលបងប្អូនមិនចូលចិត្តនៅក្នុងដំណើរជីវិតគឺកាច់បាច់ទាំងអស់ដូច្នេះអ្នកជាជំរុញនៅក្នុងសេចក្តីជំនឿដែលបងប្អូនមានសេចក្តីជំនឿចំពោះប្រាំចាស់គឺបងប្អូនមុខមុតយ៉ាងខ្លាំងនេះមិនធម្មតាទេអត់ដូចគ្រាមុនទេគឺបងប្អូនពិតប្រកបហើយបងប្អូនស្រឡាញ់ណាស់ទេបន្ទូលគឺចង់ឮចង់ដឹងហើយចង់រៀនព្រះបន្ទូលព្រះបើមានឱកាសមានពេលគឺបងប្អូនឆ្លៀតឱកាសឆ្លៀតមែនទេដើម្បីឲ្យយើងបានកាន់តែចម្រើននៅក្នុងសេចក្តីពិតរបស់ផងព្រះអង្គពីព្រោះព្រះបន្ទូលនេះមិនមែនគ្រាន់តែជាដាល់ឱកាសប្រាច់ទេគឺជាអាហារដល់ព្រលឹងវិញ្ញាណរបស់ផងយើងថែមទៀតជួយឲ្យវិញ្ញាណយើងមានកម្លាំងឡើងជួយឲ្យវិញ្ញាណយើងបានរឹងប៉ឹងនៅក្នុងសេចក្តីជំនឿដូច្នេះហើយជំនឿរបស់បងប្អូនយល់យ៉ាងជាក់ច្បាស់យល់ពីអំណាចរបស់ផងព្រះគឺបងប្អូនមកក្រាបផែនដីបង្ក្រាបសត្វសពសារពើគឺយើងមិនមែនជាអ្នកដែលជិះជាន់លើមនុស្សនោះទេយើងជាអ្នកដែលជួយកំឡាចិត្តស្អាងចិត្តដល់មនុស្សឲ្យមានសេចក្តីសង្ឃឹមនៅក្នុងជីវិតឡើងវិញជួយដល់អ្នកដែលអស់សង្ឃឹមឲ្យមានសង្ឃឹមឡើងវិញជួយអ្នកដែលជាជិះជួនឲ្យបានរួចផុតពីការដែលជាជិះជួនជួយអ្នកដែលគ្មានអំណាចប្រាជ្ញាឲ្យមានអំណាចប្រាជ្ញាឡើង
នោះហើយដែលប្រងម្ចាស់ទ្រង់ឲ្យអំណាចជាស្ដាប្រងម្ចាស់មកដល់អ្នកជឿចំពោះព្រះអង្គមិនមែនឲ្យយើងយកមិនមែនយើងបានចម្រើនខ្លួនយើងកាន់តែពុះហើយយើងកត់ចោលនោះទេបងប្អូនណាមានអ្នកខ្លះអត់យល់ព្រះបន្ទូលព្រះចំណេះចេះកាន់តែច្រើនហើយកប់ចំណេះនោះចោលអត់ព្រមប្រាប់ដល់អ្នកដទៃអត់ព្រមជួយដល់អ្នកដទៃខុសហើយជាមួយព្រះពេលបងងល់ហើយបាបអកោមកតរោណាទេបងប្អូនហើយបើបាវដល់អក្រក់ដែរបងម្ចាស់អត់ចង់បានព្រះម្ចាស់ចង់បានបងណាដែលចេះបម្រើកិច្ចការងារព្រះអង្គចេះជួយដល់អ្នកដែលមានបន្ទុកបញ្ហាឲ្យបានរួចផុតពីសេចក្តីគៀបសង្កត់លើរូបកាយនេះជំនឿនេះហើយគឺធ្វើឲ្យយើងទាំងអស់គ្នាយល់ពីការដែលយើងជឿចំពោះព្រះមិនមែនតែការអស្ចារ្យនឹងទីសង្កត់ដែលធ្វើយើងជឿប៉ុណ្ណោះទេគឺកូនធំអ្នកដែលជឿព្រះរឿងមកគឺអ្នកដែលយល់ព្រះបន្ទូលព្រះព្រះបន្ទូលព្រះការដែលយើងជឿការអស្ចារ្យនឹងទីសង្កត់នោះជាចំណុចមួយដែលទីងយើងជាលើកដំបូងបើកណាយើងចង់ទៅឯការនោះអត់មានព្រះបន្ទូលព្រះបងប្អូននឹងត្រូវរលំពីព្រោះវិញ្ញាណយើងអត់មានអាហារនឹងត្រូវដួលចឹងហើយបានជាអ្នកដែលជឿព្រះគឺទីសង្កលនឹងការអស្ចារ្យជាជំនួយមួយក្នុងសេចក្តីជំនឿប៉ុន្តែមិនគ្រប់គ្រាន់ទេគឺយើងត្រូវរកព្រះបន្ទូលថែមទៀតព្រះបន្ទូលនេះហើយដែលធ្វើបងប្អូនមានកម្លាំងឡើងទោះបីជាបងប្អូនមិនឃើញទេទាំងអស់ក៏បងប្អូនរឹងជាមួយនឹងព្រះដោយព្រោះព្រះបន្ទូលព្រះជាចំណីអាហារដល់វិញ្ញាណរបស់បងប្អូនបងប្អូនរឹងជាមួយនឹងព្រះម្ចាស់ទោះបីខ្ញុំមិនឃើញក៏ដោយទោះបីមិនទាន់បានសម្រេចតាមបំណងដែលខ្ញុំសូមក៏ដោយខ្ញុំជឿថាព្រះទ្រង់នឹងធ្វើការនោះសម្រាប់ការដែលខ្ញុំទូសូមដល់ព្រះម្ចាស់សូមព្រះម្ចាស់គង់ជាមួយសូមព្រះម្ចាស់